ហូបព្រាអត់គិតលុយហេ និយាយមែនបង អូមកទៅចេះចេះអត់អីអូន គុណច្រើនបងគុណច្រើនជូនពរឲ្យរកស៊ីមានបានជាក់ជុងណា អស់15,000អូនអស់15,000 15,000ស្អីគេ ចាំមកអូនឯងញ៉ាំអស់មិញ1គីឡូហើយច្រកថែម1គីឡូទៀត2គីឡូមកគិតតែ15,000ទេ គិតអីគេអត់យល់ សៅម៉ៅ អាខ្ញុំមិនថាហូប free អី ចាំបងអាហូប free នេះ free មានអស់លុយតានេះអូនឯងឃើញបងដាក់ចប់អញថាមែនមែនអូនមើលផ្លែឈើអូន free អីបង បាទ free មែនអី បាទ free free អូនហូប free អត់គិតលុយហេ និយាយលេងនិយាយមែនបង អូមកទៅចេះចេះអត់អីអូនហូប free អត់ហូប free អត់គិតលុយទេណា ហូបឯណាចឹង ហ្នឹងហើយពេលណៃហូប free អត់គិតលុយទេ ហើយចិត្តល្អមែនបងមិនមករកស៊ីចិត្តល្អមែនអត់ខ្លាចខាតអី ចឹងមានអីអូនតិចតួចទេឲ្យតែណៃហូបកើតមកអីទេ ចឹងខ្ញុំសុំយកទៅហូបផ្ទះបងណា ហេអត់ទេអត់ទេហូបបានតែនៅហ្នឹងឯងអូន បានហ្នឹងឯង បាទអត់ឲ្យយកទៅផ្ទះទេហូបបាននៅហ្នឹងទេ មកចិត្តល្អមែនបងអត់ខ្លាចខាតខ្លាចអីចឹង អូនអើយតិចតួចឲ្យតែណៃហូបកើតមានអីបងអត់ប្រមាទទេ តែមកខ្ញុំចូលចិត្តហូបហ៎ ឲ្យតែហូប free អត់អស់លុយទេ បើចាំច្រកខ្ញុំ3 4គីឡូមក free ចឹង បានគីឡូបានដែរតែបងបញ្ជាក់ហូប free អត់អស់លុយទេណាខ្ញុំអត់អស់លុយទេ អញ្ចឹងខ្ញុំហូបឯណា ហូបហូបហើយស៊ីឲ្យច្រើនហើយកាន់តែច្រើនកាន់តែលុយឯអញ បងអូយឆ្អែត អូនអូនថាម៉េចឲ្យចកថែម1គីឡូទៀតនេះ អរគុណច្រើនបងអរគុណច្រើនជូនពរឲ្យរកស៊ីមានបានជាក់ជុងណា អស់15,000អូនអស់15,000 15,000ស្អីគេ ចាំមកអូនឯងញ៉ាំអស់មិញ1គីឡូហើយច្រកថែម1គីឡូទៀត2គីឡូមកគិតតែ15,000ទេ គិតអីគេអត់យល់ សៅម៉ៅ អាខ្ញុំមិនថាហូប free អី ចាំបងអាហូប free នេះ free មានអស់លុយតាអូនឯងឃើញបងដាក់ហ៎ free នេះបងមានគិតលុយតាអូនឯងហូបសៅម៉ៅបងគិតលុយធម្មតាតា បងលេងសើចមួយខ្ញុំណាលេងសើចច្រើនណា លេខស្អីអូនបងដាក់អូនឯងឃើញដាក់ហូប free អត់គិតលុយទេហូប free free អូន free ភ្លើងណា បាទ ហើយបងឯងឈួតពូជអាណាទៅស៊ី free ភ្លើងកើតបងចេះនិយាយ បងដាក់អាស៊ីអត់កាត់បងដាក់ free ហ្នឹង បងរកស៊ីបោកគេសុទ្ធសាធ ហ្នឹង ហ្មងបង គេហៅទីផ្សារដែរអូន ទីផ្សារនោះហួសហេតុពេកបង អស់15,000មកឲ្យលុយ អេខ្ញុំអត់យក អេអត់ទេអត់អត់យករឿងឡើយឲ្យលុយ ចុះមិនប្រាប់ថាហូប free អត់គិតលុយទេ ទៅហូប free តា free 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 អត់គិតលុយទេយល់អត់តែសាម៉ៅបងគិតលុយធម្មតាយល់អត់ បងលេងតែមកបោក លុយលុយកុំជ័យច្រើននោះតែអត់ឲ្យលុយទេចេញអត់រួចឡើយស៊ីរបស់គេអស់ហើយ មានលុយណាបង អត់ទេធ្វើម៉េចឲ្យបានលុយមក15,000 បងចេះលេងតែមិនណាហូប free ដល់ឥឡូវមក មកមកកុំនិយាយច្រើនមកមកឲ្យតែលុយមកឲ្យតាណាទៅអេអានេះ រកស៊ីបោកគេបង អញគេថាទីផ្សារគេ ដូនជីតាណាស៊ី free កើតនោះ មកឲ្យលុយលឿនមកកុំនិយាយច្រើនពេកអឺបាច់អាប់ទេយកទាំងអស់ហ្មងណា នៅចាញ់បោកគេទៅបានមែនអញ បកាយចូលចិត្តរបស់ free ហ៎ឲ្យស៊ី free មកហើយតោះចឹងបានចូលសងមែនអី អី 2គីឡូមួយផ្លេតមិញ មើល មកអែមដែរឲ្យដែរបកាយចង់ free អូន លុយទេ ផ្លែឈើអូនផ្លែឈើហ៎ សាមញ្ញខ្ញុំ10គីឡូបង អនឯងយក10គីឡូ 10គីឡូមកច្រកខ្ញុំ10គីឡូមក ហើយយកមែនអត់ ខ្ញុំយកមែនតើនេះបងឯងមើលហូបរៀកគិតលុយឥឡូវភ្លក់ អានេះបងជានេះហូប free ហូប free អត់គិតលុយទេណា ខ្ញុំដឹងហើយថាច្រកមក10គីឡូ 10គីឡូហ៎ បាទ10គីឡូ អេបងអត់ទុកចិត្តទេអូនបែរណៃបោកបង អីបងក្រាទិញផ្លែឈើបងឯងរោថតខ្ញុំ អេឥឡូវយាយបងសុំថតវីដេអូបញ្ជាក់ថាណៃត្រូវតែទិញបង10គីឡូហ៎ ទៅថតថតទៅ អេអូនឯងយកថាមក10គីឡូហី បាទ10គីឡូ10គីឡូ ច្បាស់ហើយតែច្រក10គីឡូ បាទច្បាស់ហើយបងច្បាស់ហើយ OK អូន 10គីឡូហ៎បង បាទ10គីឡូនេះទេ រៀកគិតលុយ ឥឡូវយាយអូនបងសុំ pay លុយមុន10000ប្រហែល60000 10គីឡូ អា pay លុយអីបងហូប free គិតលុយទេ ហ៎ បងឯងគិតលុយអីគេនេះ នេះបងឲ្យអូនឯងហូប free នេះ អា នេះហូប free អត់គិតលុយទេអូនឯងយល់អត់ ខ្ញុំមិនមែនមកហូប free នេះណាខ្ញុំហូបសាម៉ៅនេះ សាម៉ៅគិតលុយធម្មតាទេអូនឯងហូប free អត់គិតលុយទេ pay លុយមុនមែន អឺបាយលុយបងចាំបងច្រកឲ្យអស់60000អូន60000 អូអញចូលសូអ្នកលក់តឲ្យបានមែនអើយអាអូខ្ញុំបាញ់ទៅហើយ OK យ៉ាងតិចបងច្រកសាម៉ៅឲ្យអូន ចូលសូអ្នកលក់តឲ្យបានមែន បាន free ហ៎ ហូប free គិតលុយអញច្រឡំទិញ10គីឡូអស់60000គេតែពិតគេឲ្យហូប free នេះសោះចាប់ដោយអា